បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទនៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបក្នុងការដកលុយចេញពីកម្មវិធី Gamee បាទដែលកម្មវិធីនេះគឺខ្ញុំធ្លាប់បានធ្វើការបង្ហាញបងប្អូនពីរបៀបក្នុងការចូលឈ្មោះបាទពីរបៀបក្នុងការរកលុយជាមួយនឹងកម្មវិធីមួយហ្នឹងអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំបានធ្វើការ screenshot មកបង្ហាញជូនបងប្អូនបាទពីព្រោះថានៅពេលដែលខ្ញុំធ្វើការដកលុយនឹងគឺខ្ញុំបានធ្វើដាក់នៅក្នុង channel មួយទៀតបាទហើយដល់ពេលអញ្ចឹងខ្ញុំក៏អត់បានបង្ហាញបងប្អូនពីរបៀបក្នុងការចុចយ៉ាងម៉េចយ៉ាងម៉េចអញ្ចឹងណាបាទប៉ុន្តែមានតែ screenshot នឹងទេបាទមកបង្ហាញជូនដល់បងប្អូនហើយក៏សូមអធិស្ឋានផងដែរក្នុងករណីបើសិនជារូបភាពវាមិនសូវច្បាស់អីយ៉ាងម៉េចទេណាបាទប៉ុន្តែវាជាចំណុចមួយដែលក៏បងប្អូនកំពុងតែទងរងចាំបាទដែលមានបងប្អូនមួយចំនួនគាត់សួរថាតើកម្មវិធីនឹងយើងអាចដកលុយបានពីវាពិតប្រាកដឬក៏អត់អញ្ចឹងណាបាទអញ្ចឹងគឺខ្ញុំសូមឆ្លើយថាកម្មវិធីនេះគឺខ្ញុំអាចដកលុយពីវាបានពិតប្រាកដមែនបាទ 100% តែម្ដងគឺអត់កុហកទេហើយវីដេអូក្រោយគឺខ្ញុំនឹងបង្ហាញបងប្អូនពីវិក័យប័ត្រហើយនឹងរបៀបក្នុងការចោះឈ្មោះសារជាថ្មីម្ដងទៀតជាមួយនឹងកម្មវិធី Gamee បាទអញ្ចឹងកុំឲ្យខាតពេលយូរគឺខ្ញុំបង្ហាញបងប្អូនតែម្ដងហើយសូមឲ្យបងប្អូនចុចនៅប៊ូតុង Subscribe និងចូលរួមកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីបន្ថែមទៀតពី Channel របស់ខ្ញុំផងដែរបាទអញ្ចឹងគឺដើម្បីធ្វើការដកលុយបាទគឺបងប្អូនត្រូវមើលទំហំលុយសិនអញ្ចឹងទំហំលុយរបស់បងប្អូនគឺបាទបងប្អូនអាចដកលុយបានគឺចាប់ពី10ដុល្លារឡើងទៅជាមួយនឹងកម្មវិធីមួយហ្នឹងបាទគឺចាប់ពី10ដុល្លារឡើងទៅហើយការដកលុយជាមួយនឹងកម្មវិធីមួយនេះគឺមាន2យ៉ាងបាទបាទទី1គឺបងប្អូនធ្វើការ spin បាទបងប្អូនអាច spin បានក្នុងមួយថ្ងៃអាច spin ច្រើនដងដែរហើយការ spin នេះគឺបងប្អូនអាចពេលខ្លះគឺយើងទទួលបានជាទឹកប្រាក់ហើយពេលខ្លះទៅក៏យើងទទួលបានជាសម្បត្តិហើយសម្បត្តិនេះគឺដាក់សម្បត្តិនេះផងដែរក៏យើងអាចធ្វើការយកទៅចាប់រង្វាន់បាទយកទៅចាប់រង្វាន់បាទបើសិនជាការចាប់រង្វាន់នោះចំឈ្មោះរបស់យើងបាទយើងអាចទទួលបានទឹកប្រាក់ច្រើនដែរបាទចាប់ពី1000ដុល្លារបាទ1000ដុល្លារបាទអញ្ចឹងបើសិនជាបងប្អូនមានសំណាងជួនកាលអាចឈ្នះបងប្អូនណា1000ដុល្លារបាទអញ្ចឹងបងប្អូនលេងជាមួយនឹងកម្មវិធីហ្នឹងទៅហើយម្យ៉ាងវិញទៀតគឺជារៀងរាល់មួយសប្តាហ៍ម្ដងបាទមួយសប្តាហ៍ម្ដងគឺបងប្អូននឹងទទួលបានទឹកប្រាក់ពីការ spin បាទជាទៀងទាត់តែម្ដងពីគាត់ថាទឹកប្រាក់នោះគឺជួនកាលបងប្អូនអាច spin បាន10សេនឬក៏25សេនឬក៏50សេនឬក៏1ដុល្លារតែប៉ុណ្ណឹងឯងប៉ុន្តែគឺដឹងតែបានបាទដឹងតែបាន 100% តែម្ដងពីការ spin ហ្នឹងហើយសូមបញ្ជាក់ផងដែរថាដើម្បីបាន 100% ហ្នឹងលុះត្រាតែបងប្អូនធ្វើការ spin ជារៀងរាល់ថ្ងៃផងដែរណាបើសិនជាបងប្អូន spin មួយថ្ងៃរំលងមួយថ្ងៃគឺបងប្អូនអត់បានទេបាទអត់បានទេដូច្នេះបងប្អូនត្រូវតែធ្វើការ spin ជាមួយនឹងកម្មវិធីនេះជារៀងរាល់ថ្ងៃបាទហើយដូចខ្ញុំបានបញ្ជាក់មកអញ្ចឹងថា spin ហ្នឹងគឺរៀងរាល់ថ្ងៃទី7បាទរៀងរាល់ថ្ងៃទី7គឺបងប្អូននឹងទទួលបានទឹកប្រាក់បាទហើយជួនកាលក្នុងចន្លោះថ្ងៃទី3បាទក្នុងថ្ងៃទី3មិនមែនថ្ងៃទី3សម្រាប់ខែយើងទេមានន័យថាក្នុងថ្ងៃទី3ឬក៏ថ្ងៃទី4នៅក្នុងប្រតិទិននៅនៃកម្មវិធីហ្នឹងគឺបងប្អូនក៏អាចទទួលបានទឹកប្រាក់ផងដែរហ្នឹងជួនកាលណាបាទអូខេអញ្ចឹងឥឡូវគឺបងប្អូនអាចមើលនៅក្នុងកម្មវិធីហ្នឹងគឺមាននៅកន្លែង spin ហើយមានត្រង់កន្លែងមួយទៀតគឺ your team reward បាទ your team reward បាទអញ្ចឹងគឺត្រង់កន្លែងហ្នឹងបាទត្រង់កន្លែងហ្នឹងគឺបងប្អូនអាចធ្វើការណែនាំទៅកាន់មិត្តភ័ក្តិដោយយក link របស់បងប្អូនបាទយកទៅណែនាំមិត្តភ័ក្តិអញ្ចឹង link សម្រាប់បងប្អូនដែលចង់រកលុយជាមួយនឹងកម្មវិធីនេះបាទបងប្អូនអាចចូលទៅកាន់ link ដែលស្ថិតនៅខាងក្រោមវីដេអូរបស់ខ្ញុំបាទហើយបងប្អូនចុចនៅលើ link ហ្នឹងទៅគឺវានឹងនាំបងប្អូនទៅកន្លែងចុះឈ្មោះហើយនៅចុងវីដេអូនេះក៏ខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបក្នុងការចុះឈ្មោះជាមួយនឹងកម្មវិធីមួយនេះផងដែរបាទអញ្ចឹងបន្តមកបើសិនជាបងប្អូនចង់ធ្វើការដកលុយបងប្អូនត្រូវចុចត្រង់កន្លែងពាក្យថា you បាទ you ដែលស្ថិតនៅខាងក្រោមគេនេះបាទដែលស្ថិតនៅខាងក្រោមបាទបងប្អូនចុចនៅត្រង់កន្លែង you ហ្នឹងមកបាទហើយបន្តមកទៀតបាទអត់ជាស្រ័យបាទបន្តមកគឺវានឹងចេញជាទម្រង់បែបនេះ
ខ្ញុំដាក់ឈ្មោះថា SMS Earning App បាទដែលជាឈ្មោះ Channel YouTube របស់ខ្ញុំតែម្ដង បាទអញ្ចឹងគឺបងប្អូនកាលេចមើលនៅខាងក្រោមនេះគឺចំនួនទឹកប្រាក់របស់ខ្ញុំមានចំនួន $10.05 បាទហើយបាទត្រង់កន្លែងសម្បត់នឹងគឺនៅពេលដែលដល់ថ្ងៃដែលគេត្រូវចាប់រង្វាន់គឺសម្បត់នឹងត្រូវទាញចូលទៅទាំងអស់តែម្ដងបាទ Okay អញ្ចឹងបន្តមកទៀតបើសិនជាបងប្អូននៅចង់ធ្វើការដកលុយបាទបងប្អូនស្ក្រូលទៅក្រោមបាទបងប្អូនស្ក្រូលទៅក្រោមអស់មកបាទមកដល់ត្រង់កន្លែងនេះគឺបងប្អូននឹងឃើញពាក្យថា withdraw បាទនៅពេលដែលបងប្អូនស្ក្រូលទៅក្រោមអស់ណាបាទនេះគឺខ្ញុំនិយាយចំពោះតែបងប្អូនដែលមានទឹកប្រាក់គ្រប់ដែលអាចដកលុយជាមួយនឹងកម្មវិធីមួយនេះបានអញ្ចឹងណាបាទហើយម្យ៉ាងមួយទៀតគឺ link សម្រាប់ធ្វើការដកលុយជាមួយនឹងកម្មវិធីហ្នឹងក៏ខ្ញុំដាក់នៅខាងក្រោមវីដេអូហ្នឹងដែរ បងប្អូនគ្រាន់តែចុចនៅលើលីងហ្នឹងទៅគឺបងប្អូនអាចមើលវីដេអូពីរបៀបក្នុងការដកលុយជាមួយនឹងកម្មវិធី Gamee នឹងផងដែរបាទអញ្ចឹងដើម្បីដកលុយបងប្អូនចុចពាក្យថា withdraw ហ្នឹងទៅបាទចុចលើពាក្យ withdraw ហ្នឹងមកបាទអញ្ចឹងនៅពេលដែលបងប្អូនចុចនៅលើពាក្យ withdraw បាទបងប្អូននឹងឃើញហើយបាទនេះគឺជាចំនួនទឹកប្រាក់របស់យើងគឺចំនួន $10.05 ហើយនៅខាងក្រោមនេះគឺបងប្អូននឹងឃើញពាក្យថា withdraw បាទបងប្អូននឹងឃើញពាក្យថា withdraw បាទអញ្ចឹងបើសិនជាលុយបងប្អូននៅត្រង់កន្លែងនេះអត់គ្រប់ទេបាទគឺវាអត់ចេញពណ៌បាទវាអត់ចេញពណ៌ត្រួយចេកអញ្ចឹងទេបាទគឺវាអត់ចេញទេបាទតែបើសិនជាលុយរបស់បងប្អូនគ្រប់គឺវានឹងចេញពណ៌ត្រួយចេកបែបនេះតែម្ដងបាទអញ្ចឹងបងប្អូនចុច withdraw នឹងទៅបាទដើម្បីធ្វើការដកលុយនៅពេលដែលបងប្អូនចុចទៅលើ withdraw នេះបាទបងប្អូនក្លេកទៅខាងលើនេះបាទខាងលើនេះគឺគេមាន 9 ជំហាន បាទ 9 ជំហានដើម្បីឲ្យជោគជ័យជាមួយនឹងកម្មវិធីមួយហ្នឹងអញ្ចឹងគឺវាខុសពីការដកលុយពីកម្មវិធីផ្សេងៗទៀតដែលកម្មវិធីផ្សេងៗគឺយើងគ្រាន់តែបំពេញនៅ Gmail PayPal របស់យើងគឺរួចជាស្រេចតែម្ដងប៉ុន្តែចំពោះកម្មវិធីនេះគឺអត់ទេបាទគឺមានការបំពេញនៅទម្រង់ផ្សេងមួយទៀតដែលត្រង់កន្លែងហ្នឹងគឺបងប្អូនគួរតែស្វែងយល់ដែរ Okay អញ្ចឹងបងប្អូនអាចតាមដានជាមួយនឹងខ្ញុំបាទខាងលើគឺត្រង់កន្លែង personal information ហ្នឹងបាទត្រង់ហ្នឹងគឺពាក់ព័ន្ធទៅនឹងព័ត៌មានផ្ទាល់ខ្លួនបាទព័ត៌មានផ្ទាល់ខ្លួនគឺអត់ពិបាកទេបាទគឺឈ្មោះបាទ first name របស់យើងក៏នឹងគឺឈ្មោះរបស់យើងតែម្ដងឈ្មោះតកូលណាហើយ last name គឺជាឈ្មោះរបស់យើងបាទអញ្ចឹងបញ្ជាក់ម្ដងទៀត first name គឺជាឈ្មោះតកូលហើយ last name បាទគឺជាឈ្មោះយើងតែម្ដង បាទអញ្ចឹងនៅត្រង់កន្លែងហ្នឹងគឺវាគ្រេះឲ្យយើងតែម្ដងបាទគ្រេះឲ្យយើងតែម្ដងហើយបន្តមកទៀតបងប្អូនមើលត្រង់កន្លែង address អាសយដ្ឋានបាទអាសយដ្ឋានហ្នឹងណាបាទអញ្ចឹងត្រង់កន្លែងអាសយដ្ឋាននេះបាទខាងលើគឺពាក់ព័ន្ធទៅនឹង street ឬក៏ house បាទផ្លូវឬក៏ផ្ទះអញ្ចឹងណាបាទបើសិនជាបងប្អូនមានផ្លូវដូចនៅភ្នំពេញអីអញ្ចឹងទៅគឺមានផ្ទះ បាទមានលេខផ្លូវបាទមានផ្ទះលេខផ្ទះបាទមានសង្កាត់មានអីចឹងបាទមានអញ្ចឹងបងប្អូនធ្វើការបំពេញទៅហើយបើសិនជាបងប្អូនលើតាមបណ្ដាខេត្តវិញសួរថាតើបងប្អូនបំពេញយ៉ាងដូចម្ដេចអញ្ចឹងនៅត្រង់កន្លែងហ្នឹងគឺបងប្អូនអាចធ្វើការបំពេញតាមទម្រង់របស់ខ្ញុំតែបានដាក់នៅជាឧទាហរណ៍បាទតិចតិចគឺខ្ញុំនឹងបង្ហាញបងប្អូនអាចបំពេញតាមនោះបានឬក៏បងប្អូនអាចបំពេញជាភូមិ ជាឃុំបាទជាភូមិជាឃុំរបស់បងប្អូនតែម្ដងទៅបាទដាក់ភូមិដាក់ឃុំដាក់ស្រុកដាក់ខេត្តអញ្ចឹងទៅឬបើពុំដូចឆ្នាំទេបងប្អូនដាក់តែខេត្តមកក៏បានដែរហើយបន្តមកទៀតបាទតារាងទី 2 គឺ City បាទកន្លែងស៊ីធីនេះគឺជាកន្លែងដែលបងប្អូនអាចទៅធ្វើការបំពេញនៅទីក្រុងបាទទីក្រុងអញ្ចឹងបងប្អូនអាចដាក់ខេត្តបងប្អូនបានឬបើមិនអញ្ចឹងទេបងប្អូនដាក់ទីក្រុងភ្នំពេញតែម្ដងទេកុំឲ្យពិបាកណាបាទកុំឲ្យពិបាក បាទហើយត្រង់កន្លែងซิปកូដបាទត្រង់កន្លែងซิปកូដនេះគឺມັນជាការពិបាកនេះគឺបងប្អូនដាក់មកពាន់បាទ12,000តែម្ដងទៅបាទកុំឲ្យពិបាកណាដាក់មក12,000ហើយតិចតិចខ្ញុំនឹងបង្ហាញជាគំរូឲ្យបងប្អូនទៅបាទកុំឲ្យបងប្អូនពិបាកណាបងប្អូនអាចចូលគំរូនឹងទៅប្រើក៏បានដែរហើយបន្តមកខាងក្រោមគេបង្អស់នេះគឺ country បាទcountryហ្នឹងគឺសំដៅទៅលើប្រទេសអញ្ចឹងបងប្អូនជ្រើសរើសមកនៅពេលដែលបងប្អូនចុច country ទៅគឺវានឹងឲ្យបងប្អូនធ្វើការរើសនៅប្រទេសហើយ ចុះបងប្អូនរើសយកប្រទេសកម្ពុជាមកណាបងប្អូនយកប្រទេសកម្ពុជាមក Okay ហើយបន្តមកនេះខាងក្រោមមួយទៀតគឺ financial credential បាទអញ្ចឹងត្រង់កន្លែង country of tax residency នេះត្រង់ហ្នឹងបងប្អូនចុចទៅគឺវានឹងឲ្យបងប្អូនរើសនៅប្រទេសហើយ
បាទដូច្នេះបងប្អូនចុចនៅចុចទៅគឺបងប្អូនរើសយកប្រទេសកម្ពុជាមកណាយក Cambodia បាទយក Cambodia ហើយបន្តមកទៀតគឺត្រង់យក PayPal account បាទយក PayPal account ត្រង់នេះគឺបងប្អូនបំពេញនៅ Gmail PayPal របស់បងប្អូនមកបាទបងប្អូនបំពេញ Gmail PayPal របស់បងប្អូននៅត្រង់កន្លែងហ្នឹងណាបាទអញ្ចឹងឥឡូវគឺខ្ញុំបង្ហាញបងប្អូនចុះបាទបង្ហាញបងប្អូននេះគឺជាគំរូសម្រាប់ឲ្យបងប្អូនមើលបាទខាងលើនេះគឺ last name អីហ្នឹងគឺដោយខ្ញុំបាទបង្ហាញក្បាប់មុននឹងតិចបាទបន្តមក address បាទ address ហ្នឹងគឺបងប្អូនយកខណ្ឌឫស្សីកែវដូចខ្ញុំអញ្ចឹងក៏បានដែរកុំឲ្យពិបាកណាបាទយកខណ្ឌឫស្សីកែវហ្នឹងទៅហើយ city បាទបងប្អូនយកភ្នំពេញអញ្ចឹងមកហើយ zip code បាទបងប្អូនយក12000ដូចខ្ញុំអញ្ចឹងមកបាទហើយបន្តមក country បាទបង country បងប្អូនយក Cambodia អញ្ចឹងទៅបាទអត់បញ្ហាទេបាទចំពោះstreet city zip code បាទគឺបងប្អូនអាចបំពេញតាមខ្ញុំហើយ country ដូចគ្នាបាទបងប្អូនបំពេញតាមខ្ញុំអញ្ចឹងមកចំពោះ country of tax residency ហ្នឹងគឺត្រង់ហ្នឹងបងប្អូនអាចយកខំ Cambodia ដូចខ្ញុំបាទមិនអាចទេគឺយកអញ្ចឹងហ្មងតែអញ្ចឹងតែម្ដងមកហើយខាងក្រោមគឺ Gmail PayPal របស់យើងបាទអញ្ចឹងខ្ញុំបានរកបានបំពេញចំនួន8 step រួចហើយបាទ8 step អញ្ចឹងនៅសល់ step ចុងក្រោយបាទនៅសល់ step ចុងក្រោយគឺបងប្អូនគ្រាន់តែអស់វាចុះទៅក្រោមអស់ទៅបាទបងប្អូននឹងឃើញប៊ូតុងមួយសម្រាប់ឲ្យបងប្អូនធ្វើការគ្រីសបាទនៅត្រង់កន្លែងហ្នឹងគឺគេគ្រាន់តែបញ្ជាក់បន្ថែមថាតើព័ត៌មានដែលយើងបានបំពេញនៅខាងលើហ្នឹងវាពិតជាត្រឹមត្រូវហើយឬនៅអញ្ចឹងណាបាទអញ្ចឹងមិនជាបញ្ហាទេបាទបងប្អូនបំពេញទៅតាមទម្រង់ដែលខ្ញុំបានបង្ហាញហ្នឹងទៅគឺអូខេហើយបាទបន្តមកបងប្អូនគ្រាន់តែចុចគ្រីសនៅត្រង់កន្លែងហ្នឹងមកហើយវានឹងឲ្យបងប្អូនធ្វើការ submit ហើយបាទនេះដោយសារតែខ្ញុំមកត្រង់កន្លែងហ្នឹងគឺខ្ញុំអត់បាន screen shot ឲ្យបងប្អូនទេអញ្ចឹងបងប្អូនគ្រាន់តែចុចគ្រីសនៅត្រង់កន្លែងពងមូលហ្នឹងមកបាទហើយបន្តមកបងប្អូនចុចពាក្យថា submit ដែលស្ថិតនៅខាងក្រោមរង្វង់មូលហ្នឹងណាបាទបងប្អូនចុចទៅគឺបន្តមកនេះវានឹងបង្ហាញបងប្អូនចូលមកដល់ទង្រង់មួយនេះអញ្ចឹងលុយរបស់បងប្អូនគឺត្រូវបានកាត់ទាំងអស់តែម្ដងបាទកាត់ទាំងអស់តែម្ដងគឺនៅសល់ត្រឹមតែ0ដុល្លារបាទហើយនេះគឺគេប្រាប់ថានេះយើងកំពុងតែ pending withdraw បាទ pending withdraw បាទដែលយើងដកលុយខ្ញុំដកលុយតាំងពីថ្ងៃទី30ខែ9ឆ្នាំ2020ហើយឥឡូវនេះក៏ខ្ញុំទទួលបានលុយដែរខ្ញុំទទួលបានវិក្កយបត្រដែរណាបាទខ្ញុំតិចទៀតខ្ញុំនឹងបង្ហាញវិក្កយបត្រដែលខ្ញុំបានធ្វើការដកជាមួយនឹងកម្មវិធី Gamee ហ្នឹងបាទហើយបាទអញ្ចឹងបន្តមកដូចជាអស់ហើយបាទអស់ហើយត្រង់កន្លែងហ្នឹងបាទមានតែប៉ុណ្្នឹងទេរបៀបក្នុងការដកលុយចេញពីកម្មវិធី Gamee អូខេអញ្ចឹងគឺខ្ញុំនឹងបង្ហាញបងប្អូនបាទខ្ញុំនឹងបង្ហាញបងប្អូននៅបន្តទៀតពីរបៀបក្នុងការបាទពីវិក័យប័ត្រដែលខ្ញុំបានធ្វើការ screen shot មិញណាបាទខ្ញុំបង្ហាញតិចសិនបាទនេះបាទនេះគឺជាវិក័យប័ត្រដែលខ្ញុំបានធ្វើការ screen shot បង្ហាញបាទនេះគឺ Gamee Mobile send you $10បាទ 10.05 ដុល្លារនេះបាទគឺខ្ញុំទទួលបានពិតប្រាកដពីកម្មវិធីហ្នឹងបាទអូខេអញ្ចឹងកុំឲ្យខាតពេលយូរគឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបក្នុងការទៅចុះឈ្មោះបាទជាមួយនឹងកម្មវិធីមួយនេះបាទចុះឈ្មោះណាតើតើកម្មវិធីហ្នឹងយើងចុះឈ្មោះរកលុយជាមួយនឹងវាហ្នឹងគឺយើងត្រូវរកយ៉ាងម៉េចអញ្ចឹងណាបាទអញ្ចឹងគឺខ្ញុំនឹងបង្ហាញបងប្អូនពីបាទបង្ហាញពីតាមរយៈ screen shot ទេបាទខ្ញុំអត់បានបង្ហាញបងប្អូនបាទតាមរយៈការធ្វើវីដេអូវែងទេបាទអញ្ចឹងគឺមានតែ screen shot ទេបាទអញ្ចឹងអធិស្ឋានខ្ញុំរក screen shot បង្ហាញបងប្អូនតិចសិនបាទដោយសារតែ screen shot នេះគឺច្រើនតិចបាទរៀងច្រើនតិចអញ្ចឹងរកតម្រុំឃើញបាទនេះគឺខ្ញុំរកឃើញហ្នឹងបាទអញ្ចឹងបងប្អូនគ្រាន់តែចុចនៅលើ link ដែលស្ថិតនៅខាងក្រោមវីដេអូរបស់ខ្ញុំមកបាទគឺវានឹងចេញជាតម្រុំបែបនេះបាទបងប្អូនបងប្អូនគ្រាន់តែចុច install មកបាទបងប្អូនចុច install មកបាទហើយបន្តមកគឺបងប្អូនអាចចុច open ណាបងប្អូនអាចចុច open បាទនៅប៊ូតុងត្រង់នេះហើយបន្តមកទៀតគឺវានឹងឲ្យបងប្អូនធ្វើការជ្រើសរើសនៅប្រភេទនៃការចុះឈ្មោះបាទបងប្អូនអាចចុះឈ្មោះតាមរយៈ Facebook ឬក៏បងប្អូនអាចចុះឈ្មោះតាមរយៈ Google ណាបងប្អូនអាចចុះឈ្មោះតាមរយៈមួយណាក៏បានដែរពីរហ្នឹងបាទហើយបន្តមកនេះគឺវានឹងឲ្យបងប្អូនជ្រើសនៅ email បើសិនជាបងប្អូនធ្វើការចុះឈ្មោះតាមរយៈ Google ណាបងប្អូនចុចជ្រើសរើសមួយមកបាទបើសិនជាបងប្អូនមានមួយគឺចុចតែមួយនឹងមកហើយបើសិនជាបងប្អូនមាន2-3ដូចខ្ញុំចេះគឺបងប្អូនរើសមកតែមួយទៅគឺអូខេហើយណា
បាទហើយបន្តមកគឺវានឹងចេញជាទម្រង់បែបនេះឲ្យយើងអញ្ចឹងបងប្អូនចុះឈ្មោះភ្លាមបងប្អូនគ្រាន់តែចុច spin ណាបងប្អូនមើលកន្លែង spin ហ្នឹងទៅបងប្អូនចុច spin ឲ្យបានអស់បាទ spin ដំបូងវាឲ្យយើង spin ម្ដងបន្តមកវានឹងឲ្យបងប្អូនមើលពាណិជ្ជកម្មអញ្ចឹងបងប្អូនមើលពាណិជ្ជកម្មហ្នឹងទៅដើម្បីមើលចប់ទៅបងប្អូនអាច spin ចំនួន2ដងទៀតអញ្ចឹងអាលើកចុងក្រោយ spin លើកចុងក្រោយគឺបងប្អូននឹងទទួលបានទឹកប្រាក់1ដុល្លារភ្លាមភ្លាមពីកម្មវិធីនឹងចំណែកឯ10សេនទៀតគឺបងប្អូនគ្រាន់តែចុចពាក្យ add បាទ add ដែលស្ថិតនៅខាងស្ដាំ spin ហ្នឹងបាទបងប្អូនចុចនៅត្រង់ហ្នឹងទៅគឺបងប្អូននឹងទទួលបាននៅទឹកប្រាក់10សេនបន្ថែមទៀតរួមទាំងសំបុត្រគឺ500សំបុត្រផងដែរបាទនេះគឺជាគំរូខ្លះខ្លះអញ្ចឹងណាបាទបងប្អូនលេងទៅតាមអ្វីដែលខ្ញុំបានប្រាប់ហ្នឹងទៅគឺបាទដឹងតែអូខេតែម្ដងបាទគឺដឹងតែបានលុយ1ដុល្លារចុច10សេនបាទ1ដុល្លារចុច10សេនបាទអញ្ចឹងគឺរបៀបក្នុងការចុះឈ្មោះជាមួយនឹងកម្មវិធី Gamee នេះគឺGamee នេះគឺមានតែប៉ុណ្្នឹងបាទគឺស្រួលស្រួលទេឥឡូវគឺខ្ញុំបង្ហាញកម្មវិធីនឹងតិចឥឡូវនេះខ្ញុំរកបាន60សេនទៀតហើយបាទខ្ញុំបានរកលុយបាន60សេនពីកម្មវិធី Gamee នឹងបន្តទៀតអញ្ចឹងណាបាទបាទនេះដោយសារតែអ៊ីនធឺណិតយ៉ាង slow បន្តិចណារៀង slow បន្តិចនេះឃើញបងប្អូននឹងឃើញបាទគឺកន្លែង spin ណានេះបងប្អូនឃើញ spin នេះញាក់បងប្អូនចុច spin នឹងទៅបាទហើយនេះគឺខ្ញុំ spin ដល់ថ្ងៃទី5ហើយបាទខ្ញុំ spin ដល់ថ្ងៃទី5អញ្ចឹងបងប្អូនចុច spin នឹងទៅហើយការ spin នឹងដូចខ្ញុំបានប្រាប់អញ្ចឹងអាចទទួលបានទឹកប្រាក់នេះបងប្អូនមើលកន្លែងប្រអប់ spin នឹងមាន10សេនបាទមាន25សេនមាន50សេនបាទមាន1ដុល្លារណាមាន1ដុល្លារអញ្ចឹងបងប្អូន spin ជារៀងរាល់ថ្ងៃទៅគឺបងប្អូនអាចទទួលបានទឹកប្រាក់ខ្លះៗអញ្ចឹងទៅហើយរៀងរាល់ថ្ងៃទី7គឺបងប្អូននឹងទទួលបានទឹកប្រាក់ជាទៀងទាត់តែម្ដងគាត់ថាទឹកប្រាក់នោះអាច10សេន25សេន50សេនឬក៏1ដុល្លារណាអូខេអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់បង្ហាញដល់បងប្អូនបាទអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតអរគុណចំពោះការតាមដានទស្សនារបស់បងប្អូនបាទបាយបាយ